មួយដែលចូលខ្លួនមកអំពីអារម្មណ៍ពុកម៉ែបងប្អូននៅពេលនេះមានចំណងជើងថាចៅដកចាក់បកស្រាយដោយអ្នកនាងមិលក្ខណានិងលោកពេជ្រពលីដូច្នេះសូមគោរពអញ្ជើញលោកអ្នកនាងកញ្ញាពុកម៉ែបងប្អូនទស្សនាក៏ដូចជាស្ដាប់កំសាន្តដោយតទៅ รอซิลกองเปรยเรยยมลบอยลบอยเอาแก้วบองเอ้ยเนียนงานเลยตีนาบองแสนอะไรเติกใส่ชีวารองจำ มีดวงเปลายเอาใจดวงดอกเอ๋ยใจดวงละห้องอันเจริญมนต์สนายวิวลงบรงโคตรหาใส่หมอกชับมุมรา Thank you.
chắp chuẩn lên cái đất tốt mắt nhớ cha ao thấp bồ pha tóc em chia sạp xây chẳng đọc mơ ơi chẳng đọc các bạn nghĩ anh chơi nghe tiếng ốc mi bỏ cùng bóng phê tu nhầm mơ khoa បាទអរគុណចំពោះតារាកិត្តិយសទាំងពីររូបបាទជម្រាបសួរបងទាំងពីរបាទចាសូមជម្រាបសួរបាទថ្ងៃនេះវត្តមានបងប្រុសបងស្រីទាំងពីរសុទ្ធតែជាអ្នកចម្រៀងបាទចាជម្រាបសួររៀមច្បងបាទចាំថាជារៀមច្បងបាទបាទចាប់ដៃគូគ្នាបងស្រីបាត់ចម្រៀងបាទចាឡើងកញ្ញាមិញអស់ហើយបងកូនមើលឡើងផ្លឹកហ្មងកាយវិការសាក់សមមែនបាទចាចាសម្រាប់កញ្ញាមានលក្ខណៈ បីកញ្ញាបាទកញ្ញាមិញនឹងបងយើងគ្មានអត់ទេកន្លងសមានដល់ត្រង់គ្រឿងរបៀបអភិវិពីអញ្ចឹងមិនតន់ចាត់ទុះថាជាអ្នកនាងនេះក៏លោកស្រីនៅឡើយទេអ្នកកញ្ញានៅឡើយអ្នកនាងនឹងមិនប្រកាសថាមិនទំនេទេណាតែអ្នកនាងគឺមិនទំនេហេបាទសម្រាប់អ្នកនាងមានលក្ខណៈគឺយើងបានជៀបច្បាស់ហើយគឺជាតារាចម្រៀងប្រចាំកម្មវិធីមរតកសំនៀងចំណែកបងប្រុសពេជ្រពន្លឺវិញបាទ จ้าคือจิตดาราจ้าចូលរួមនេះបាទអញ្ជើញចូលរួមជាលើកទីប្រហែលហើយបងបាទលើកទី1ចា៎លើកទី1មានអារម្មណ៍យ៉ាងណាដែរសម្រាប់កម្មវិធីមរតកសំនៀងបាទបាទសប្បាយចិត្តណាស់ព្រោះបាទបងនៅផ្ទះគេថាទូទោះប៉ុអប្សរាគេថាតាមដានគ្រប់កម្មវិធីបាទហើយពិសេសគេផ្នែកមរតកសំនៀង បាទហើយបាទបតនេះគឺថាសូមផ្សាយជូនទៅមិត្តភក្តិដែលបាទមិនធ្លាប់ទស្សនាទេបាទខ្ញុំបាទស្លៀកក្បិនត្រង់ថាត្រង់គ្រឿងបាទមើលទៅចាតមមណាស់បាទគាត់ប៉ុណ្ណឹងទេហ្វូនមកឈឹបថាចាតមមណាស់បាទអរគុណហើយដល់ទៅចិត្តគេជូនមានแฟนពិសេសទៀតហ្នឹងแฟนគ្រប់គ្រងផងទីនេះក៏ដូចជាទស្សនាតាមគេហៅថាផងដែរចាបាទជូនពរគ្រប់ជូនពរពីខ្ញុំបាទពេជ្រពលឺបាទនិងអ្នកនឹងបាទលក្ខណៈផងដែរបាទក្នុងរដូវកាលខ្ញុំខា
ាបងណាសូមឲ្យមានសុខភាពចា៎បាទឥឡូវមុននឹងជម្រាបលាពុកម៉ែបងប្អូនឥឡូវសូមបកស្រាយបទចម្រៀងកោបន្តិចមកចៅដកបាញ់មិញហ៎បងសូមម្នាក់មកលបាស់តែម្ដងទៅបងដោយសារគាត់បានស្ដាប់ការបកស្រាយជាមួយនឹងបទភ្លេងហើយចង់ស្ដាប់សម្លេងកោវិញម្ដងអាចដូរបទបានទេបាទសូមបទហ្នឹងចង់ឲ្យទៅបទហ្នឹងហ្មងហ៎បាទបទហ្នឹងតែម្ដងហ្មងទៅបងណា
บ่าจ้าจับดามบ่าจับดามบ่งจ้าจับดามให้บ่งเองเตรียมครัวหน่อยซ่อมบ่ายไปนี่ดิบ่บ่งจับดามเยียดายเยียจื้อรอบจูนจังบ่งដើរជាមួយបងសានមកអីចាញ់ល្ខោនដែរបាទអញ្ចឹងអញ្ចឹងកញ្ញាតារានឹងខ្ញុំបានសុំដកថយបន្តិចឲ្យម៉ែបងបានសំដែងចាខ្លាចគាត់កាយការទៅទឹះយើងអញ្ចឹងបាទហ្នឹងហើយតោះចារោសៀលកងព្រៃរៃយំល្វើយល្វើយអោកែវបងអើយនៀកណានៅទីណាមកឆ្លើយទៅវិញទៅអញ្ចឹងអូនមកដល់ហើយបងអើយកុំសងកាពីយូរលងប្រាប់មនថាស្មានៅចាំចាំមែនណាចាប់ត្រឹមចាំតែម្ដងចាប់ត្រឹមហ្នឹងហើយកុំឲ្យគាត់ចាំយូរពេកចា៎អរគុណច្រើនចំពោះវត្តមានបងទាំងពីរដែលបានចូលរួមជាកិត្តិយសនៅក្នុងថ្ងៃនេះជូនពរមានសុខភាពល្អសំណាងល្អជួបគ្នាក្នុងឱកាសក្រោយជាបន្តទៀតបាទចាសូមអរគុណមានបទជាច្រើនទៀតបាទមានបទជាច្រើនទៀតតែជួបគ្នានៅក្នុងថ្ងៃនេះបន្តទៀតបន្តយើងឱកាសក្រោយថ្ងៃក្រោយចាចាប់ពីថ្ងៃនេះទៅអត់ទៅណាទេនៅក្រាញ់ជំនាញនៅនឹងបាទកម្មវិធីមរតកនេះគឺស្រឡាញ់ណាស់ចាសូមអរគុណច្រើនចាជួបគ្នាឱកាសក្រោយអរគុណជួបគ្នាក្នុងឱកាសក្រោយជាបន្តទៀតសំលេងចម្រៀងមួយមើលណាឡើយ